សូមគោរពលោកជំរាបសួរប្រិមត្តជាទីគោរពរាប់អានអ្នកនាងស្រីអូននិងស្វាមីបាទមចេញធឧបករណ៍ចំនួន50,000ដុល្លារបន្ថែមសម្រាប់ជ័យអំណោយសម្ប្រស្ធរទៅដល់ជនពិការនៅចះជូរីាដែលមានជីវភាពក្រលំបាក់ខ្លាំងទូទាំង25ខ័ណ្ឌក្រុងអ្នកប្រប្រាស់នៅក្នុងមណៃសង្គម Facebook ជាច្រើនពិតជាបានស្គាល់ច្បាស់ជាក់ជាមិនខានអ្នកនាងសុននារីនួន ហើយស្រីអូននោះអ្នកនាងស្រីអូនមិនត្រឹមតែទទួលជោគជ័យខ្លាំងនៅក្នុងមឹកចំនួនប៉ុណ្ណោះទេថែមទាំងទទួលបានការពេញចិត្តយ៉ាងខ្លាំងពីសម្ណៈពុកម៉ែបងប្អូនទូទៅតាមរយៈទង្វើសប្រស្ធរដែលបានធ្វើកាលពីពេលកន្លងទៅម្ល៉េះដាច់នោះចេះស្ដែងកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2020អ្នកនាងស្រីអូនបានប្រកាសនៅក្នុង Facebook Page ផ្លូវការរបស់ខ្លួនថាអ្នកខ្ញុំស្រីអូននិងស្វាមីឈៀងរតកំពុងបញ្ចេញថាវិការ ចំនួន500000ដុល្លារបន្ថែមសម្រាប់ចៃអំណោយសុភស្ធាទៅដល់ជនពិការនិងចាស់ជរាដែលមានជីវភាពលំបាកខ្លាំងទូទាំង25ខេត្តក្រុងសូមបញ្ជាក់ចំណាយនេះគឺខ្ញុំរៀបដូចផ្ដតដៃនិងចុះចាយដោយផ្ទាល់តែម្ដងនេះជាអវ័យដែលពួកយើងអាចជួយសម្រាលទុក្ខលំបាកខ្លះខ្លះរបស់បងប្អូន disabled និងលោកតាលោកយាយចាស់ជរាដែលទ ীত តខ្លាំង ជូនបងប្អូនខ្មែរសូមឲ្យឆ្នាំថ្មី2021នាំយកនូវសេរីសុខសុដីនិងរឿងល្អល្អជូនបងប្អូនខ្មែរទាំងអស់គ្នាដោយក្តីគោរពពីអ្នកខ្ញុំស្រីអូននិងស្វាមីចា៎នេះគឺជាការលើកឡើងរបស់អ្នកនាងស្រីអូនក្នុងនោះក៏បានបន្ថែមនៅថវិកាចំនួន50,000ដុល្លារបន្ថែមទៀតសម្រាប់ធូរជាអំណោយសប្រស្ធម៌ទៅដល់ជនពិការនិងចាស់ជរាដែលមានជីវភាពលំបាកខ្លាំង នៅទូទាំង25ខ័ណ្ឌក្រុងតាមដងហើយក្នុងនោះបន្តពីឃើញការបង្ហោះរបស់អ្នកនាងស្រីអូនយ៉ាងដូចនេះមានបងប្អូនជាច្រើនបានចូលខមមិនអ្នកខ្លះបានលើកឡើងថាសូមកោតសរសើរដល់បងស្រីអូនដែលមានទឹកចិត្តដ៏ល្អប្រពៃបែបនេះអ្នកខ្លះទៀតក៏បានលើកឡើងថាបងស្រីអូននិងស្វាមីពិតជាចិត្តបានណាស់ខ្ញុំស្រឡាញ់បងស្រីណាស់ខ្លះទៀតក៏បានលើកឡើងថាມັນមើលនឹងភ្នែកមែនបងស្រីអូនពិតជាមនុស្សចិត្តមុនខ្លាំងណាស់ សូមមកទេវតាតាមឋិតិសារបងស្រីនិងស្វាមីឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើននៅមានពាក្យកុំជច្រានទៀតដែលលើកសរសើរពីអ្នកនាងស្រីអូននិងស្វាមីរបស់គាត់ចាំតเตือนទៅក្នុងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុនេះសូមអគុណសូមគោរពលា